ុទ្ធោខ្ញុំព្រះករុណាចាំសូមមកសក្ការៈដល់ថ្លៃគុណគួរដៃកម្មការសង្ឃរាជពីខាងដៃទៅសង្ឃរាជសម្ដេចទៅសង្ឃរាជរឿងព្រះព្រះព្រៃសង្ឃព្រះណាមរបស់ព្រះអង្គក្នុងព្រះជាចក្រកម្ពុជាទូលព្រះគុណខ្ញុំព្រះករុណាចាក់ទុំមកសក្ការៈដល់ថ្លៃគុណចំពោះសម្ដេចព្រះមហាទេរៈគ្រប់ព្រះអង្គព្រមទាំងព្រះសិលីរមានចំពោះលោកអ្នកដ៏មានអាយុឡាយដែលបានស្ដាប់នៅព្រះទេសនាតាម YouTube ក្តីឬក៏តាម Channel ក្តីថ្ងៃនេះគឺមកភាពនៅសំដែងនៅព្រះធម៌ទេសនាខ្លះខ្លះការសំដែងព្រះធម៌នោះគឺជំនួសឲ្យលោកប្រជាតែលោកមានភាពតាមតទៅវេនសំដែងព្រះធម៌ទេសនាហើយដល់វេនស្មាទេតែឲ្យលោកប្រជាលោកអធិបក៏លោកមិនបានបងប្អូនសំដែងចំពោះអស់បានសំដែងចំពោះហើយថ្ងៃនេះគឺជាថ្ងៃទៀតថ្ងៃជ័យថ្ងៃហេតុអ្នកបងប្អូនពលឺល្អមនុស្សស្ដាប់ប្រចាំចាលោកចាលមានវេណាច្រើនមួយច្រើនពេញលើនេះទៅវិញច្រើនតែចឹងលោកអ្នកសំដែងធម៌គឺថាមានកម្លាំងព្រឹកមកតែទៅពីយូរបានមកប្រកបនៅពិធីជុំបិណ្ឌថ្ងៃទី3ពូនេះព្រឹកទៅទៅតាមដំណើរនៃពុទ្ធសាសនាដែលពុទ្ធបងសំដែងបើយើងនិយាយទៅតាមបែបពុទ្ធសាសនាយើងជាយោណាអាចនឹងមិនជឿតែអាត្មាជឿជឿយ៉ាងម៉េចជឿថាពេលឱកាសដែលយើងចូលបានប្រារព្ធនៅក្នុងពិធីបុណ្យអ្វីមួយពេលតែងទៅមានពពុះញាតិដែលយើងនិយាយទៅថាប្រែទៅកាយគេហៅថាអតិសុភានិកាយមានកាយនោះអត់ប្រកបទេពេលខ្លះក៏ឃើញពេលខ្លះក៏អត់ឃើញចឹងទៅបើគេចង់ឲ្យឃើញគឺឃើញតែបើវាមិនចង់ឲ្យយើងឃើញគឺអត់ឃើញទេចឹងការដែលធ្វើបុណ្យទានគឺតែតែមាន
ពពុះញាតិទូមករកកូនចៅទៅដែរដូចជាសម័យព្រះសម្មាសម្ពុទ្ធអង្គព្រះទៀតទៅហើយប៉ុន្តែក្នុងការនោះប្របាទអាចាសំណុកដែលត្រូវជាតូនរបស់ប្របាទពុទ្ធវិសារីនោះដែលយើងច្រើនតែនឹងថាប្រែជាយន្តរបស់ប្របាទពុទ្ធវិសារនោះតែតរើចាំទៀនរបស់ប្របាទពុទ្ធវិសារធ្វើបន្តទៅឲ្យដល់ទៅពេលប្របាទពុទ្ធវិសារចូលទីមកទៅបើនិយាយទៅថាស្លាប់ទៅកូនរបស់ប្របាទពុទ្ធវិសារនោះគឺប្របាទអាចាសន្តុឬក៏អាចាតសត្រូវក្នុងកាលនោះបានជួបតែហើយប្រែគឺអត់មានសក់ទេប្រែទៅហើយគាត់ស្មានតែអ្នកពូគាត់ក៏បានហៅថាអីលោកអ្នកពូទៅណាបានប្រែថាខ្ញុំមិនមែនអ្នកពូទេខ្ញុំជាប្រែអូចុះណាឯងទៅណាថាខ្ញុំដើររកកូនចៅរបស់ខ្ញុំប្រែលោកបានធ្វើបុណ្យបន្តិសមកឲ្យខ្ញុំអានខ្ញុំបានទទួលនៅចំណែកបុណ្យឬក៏ទទួលនៅអានិសង្ឃរបស់បុណ្យនោះបានរួចចាស់អំពីកំណត់ប្រែតទៅតែឯងទៅរើនៅឯណាថាដឹងទៅណាទេមហារាជចេតតាដល់ទៅបានបបាក់អាចារ្យទៅសន្តុកនោះប្រាប់ថាណែទៅរកចុះបើសិនជារើឃើញក្តីឬក៏មិនឃើញក្តីត្រូវតែត្រឡប់មកជួបខ្ញុំវិញដល់ទៅពេលចឹងទៅប្រែទៅបានដើរលេចព្រៃចូលវាលេចវាចូលព្រៃចឹងទៅដើរចុះដើរឡើងក៏បានទៅជួបកូនពិតមែនប៉ុន្តែចាយដំនេះតូនគឺទៅសាសនាបាត់ទៅហើយពាក្យទៅសាសនានេះគឺគេមិនមែនកាន់សាសនាប្រពន្ធទេគឺគេកាន់សាសនាដតីអាត្មាមិននិយាយថាសាសនាណាទេប៉ុន្តែសាសនាដតីគឺគេធ្វើបុណ្យបាត់មាននិមន្តព្រះសង្ឃធ្វើបុណ្យបាត់មាននិមន្តជើញយាយជីឬក៏តាជីអ្នកមានសិលក៏អត់ទេការជួបជុំរបស់គេនោះគឺគេហៅថាពិធីជប់លៀងរបស់គេនោះគេអត់មានអ្នកមានសិលទេហើយគេផឹកស្រាផឹកអីចឹងទៅប្រែនោះក៏អត់សង្ឃឹមញាតិញោមក៏បានបូឡាថាអូកូនអញហើយការដែលនៅជាមនុស្សអញខំរកទ្រព្យសម្បត្តិនោះឲ្យច្រើនណាស់ចុះតែអីបានជាត្រង់តែពេលអាត្មាអញស្លាប់ទៅសូម្បីតែប៉ុនក៏មិនធ្វើហើយធ្វើប៉ុនហើយក៏បណ្ឌិតមានទៀតតាមពិតកលៃនឹងញាតិញោមបើសិនគេយើងបានធ្វើប៉ុនហើយក
ទោះបីជាយើងជួយចំពោះអ្នកមានសិលក៏ដោយស្ដាប់នឹងញញឹមកន្លែងហ្នឹងព្រោះញញឹមមកវត្តរាល់ថ្ងៃហ្នឹងចិត្តបានស្មានតែតែឲ្យញញឹមពុទ្ធបរិស័ទទាំងឡាយហ្នឹងពេលតែប្រទានចង្ហាន់ព្រះសង្ឃហ្នឹងពេលព្រះសង្ឃលោកសូត្រញញឹមអ្នកឲ្យទឹះការដែលលោកសូត្រទៅមិនមើលសូត្របញ្ជូនបុណ្យមែនទេញញឹមខ្លាំងឲ្យទៅមកវត្តអូលោកបានស្គាល់ប្រទឹកបុណ្យឲ្យហើយចឹងបាច់ហើយដឹកនេះអីទេដឹកតបានហ្នឹងមែនទេមិនអញ្ចឹងទេដល់ហើយស្ដាប់លោកសូត្រធម៌ឲ្យបើគាត់តែជាការលើកដឹកចិត្តមានយូរទេរឿងបាបដល់ឬក៏មិនបាបដល់វាអាស្រ័យនៅលើទឹកចិត្តរបស់ញាតិញោមថាតើញាតិញោមបានប្រទឹកឬក៏មិនប្រទឹកតែប៉ុណ្្នឹងទេបើសិនជាធ្វើទៅពួកអ្នកមានសល់ហើយជួយចៃតាមកហើយអ្នកមានសិលហើយមានប្រសងហើយមានដូនជីមានតាជីហើយប៉ុន្តែបើយើងធ្វើហើយមិនបានប្រទឹសអាហ្នឹងក៏អត់បានដែរតាមបាននេះញោមប៉ុន្តែកូនរបស់ប៉ែហ្នឹងគាត់ទៅសាសនាទៅទីនឹកដល់ឪពុកក៏មិនបាននឹកព្រោះប៉ុនចំពោះអ្នកមានសិលក៏មិនបានធ្វើចំអត់ទៅទាំងពីរដល់តែពេលចឹងក៏អស់សង្ឃឹមដល់តែអស់សង្ឃឹមក៏បានពោលឡើងថាអោកូនហើយការដែលនៅជាមនុស្សខំប្រឹងរកប្រកសម្បត្តិឲ្យច្រើនណាស់ឥឡូវដល់តែពេលទៅស្លាប់ទៅមិនគួរដល់កូនធ្វើចឹងដាក់ឪពុកសោះមានណាស់ញញោមសម័យព្រះមានហើយចិត្តញាតិញោមទាំងឡាយក៏បីអាណិតដល់មាតាបិតាដោយសារថ្ងៃហ្នឹងអត់សូវមានមនុស្សមកវត្តចឹងអាត្មានិយាយរឿងប្រែកតាមរកកូនឲ្យភ័យនេះទៅញោមឯងទៅមើលតើអត់មកវត្តតែចាំប្រែកទៅដល់ផ្ទះញោមហ្នឹងទៅដល់មរុនយើងទៅសរមកមរុនឲ្យមកគឺផ្ទះមកផ្ទះផងឯងក៏មកគឺប្រែកមរុនឲ្យរៀងថ្ងៃក្រោយអរវិញក៏កែអត់មកវត្តដល់បារមីទីដីទូកែមិនជុំនឹងឲ្យប្រែទៅលេងទៀតញាតញោមតដល់ពេលចឹងនឹងឃើញថាទោះបីជាយ៉ាងណាក៏ត្រូវត្រឡប់តើរកបានអាចជាសន្តិជាសំណុំបានអាចជាទៅត្រូវនឹងគោផ្ដាំថាជួបដីមិនជួបដីគឺត្រូវត្រឡប់មកដល់ខ្ញុំវិញហើយថ្ងៃហ្នឹងតាមចិត្តតាមចិត្តទេសនាថាមនុស្ស12អ្នកប្រទេសអត់មានចាំបាច់ច្រើនទេអឺព្រោះធម្មតាអត់ទេសនាបើមានមនុស្សច្រើនគឺតែមានកម្លាំងចិត្តទេប៉ុន្តែសម្រាប់អាត្មាអត់ទេតែពីរអ្នកប្រទេសកើតតែម្នាក់ប្រទេសកើតសំខាន់ឲ្យតែមានម្ចាស់បុណ្យឬក៏ឲ្យតែមានម្ចាស់វេនតែម្នាក់ប្រទេសហ្នឹងហើយអត់មានចាំបាច់មនុស្សច្រើនទេអាត្មាខុសគេទេថាទេសទៅទេសចឹងត្រង់តែចង់បញ្ជាក់ញាតិញោមពុទ្ធបរិស័ទទាំងឡាយថាគួរណាស់ដែលជួយមកវត្តទោះបីជាមិនបានប្រពលវត្តក៏ដោយបុរាណលោកថាម៉េច
លោកថាបើទៅអត់បានបង្វិលគាត់ទេអានឹងប្រយ័ត្នត្រូវប្រកាន់សាប្រែតអានេះគាត់តែជាពាក្យបំរាមទេប៉ុន្តែគួរណាស់15ថ្ងៃគួរណាស់បានប្រវត្តិហើយញញុំបើមិនបានគាត់ណាស់បានប្រវត្តិទីដីបានគាត់ណាស់អត់ទៅអត់ទៅឲ្យបានគាត់ទីដីដល់ហើយ15ថ្ងៃហ្នឹងព្រោះបានបីប្រទេសដីខ្លាំងគាត់ណាអត់ទៅអត់អីបើសិនជាអត់មកប្រទេសដីទេអានឹងគឺថាអត់បានទេបានបីដល់ផ្ទះឡើងហើយដល់ហើយអឺមានកម្លាំងតិចទេអានឹងអត់មនុស្សមានកម្លាំងតិចលោកនេះចិត្តតើចောက်ដល់ប្រាំនាទីទៅជុំទេសនានៅនៅអត់ទេញោមឥឡូវរកឡើងទេសនានៅទៀតធ្វើមិនតាមដំណើរទៅព្រោះចាំវិញគាត់ចាំឲ្យញោមហើយព្រោះសិនតែអ្នកឈឺអស់ហើយញោមហើយចាំវិញដាក់អុកស៊ីហ្សែនហ្នឹងដកទៅអុកស៊ីហ្សែនចេញគឺថាគេតែទៅសល់តែរបៀបអរហន្តសម្មាសម្ពុទ្ធោអឺព្រោះមនុស្សយើងអភិវឌ្ឍទៅមុខមិនថយក្រោយទេស្ដាប់ញញុំចឹងខំប្រឹងធ្វើបុណ្យទៅគឺមេញៗហើយនោះអាចធ្វើបុណ្យធ្វើទៀតខំប្រឹងធ្វើបុណ្យមិនប្រកបថាអូមេញទៅមុនចាស់ហើយក៏មិនប្រកបថាចាស់ទៅមុនមេញទៅពេលខ្លះមេញអាចទៅមុនចាស់ច្រើនជាងស្មាតេសនាហើយទី2ខែនោះអត់មានចាស់ទេញញុំ12 17 24ទៅអស់ញញុំដល់ហើយឯដល់សួរទៅអត់មានឈឺអីទេអត់មានឈឺអីទេពេលណាដាទៅទួលទៅពេលណាទៅគោះថ្នាក់ចរាចរណ៍ទៅញោមណាអត់សមសោះកូនខ្ញុំល្អណាស់ឪពុកខ្ញុំល្អណាស់អដាយខ្ញុំល្អណាស់ចុះហេតុអីក៏ថាស្លាប់យើងគិតអារឿងល្អតែជាតិចុះអាប្រមាណ100ជាតិមុននោះខ្ញុំអត់គិតទេដឹងអ្វីអ្វីកម្មជាអ្នកកំណត់កម្មជាអ្នកបែងចែកសត្វនឹងឲ្យល្អឬក៏អាក្រក់ជាអ្នកកំណត់លើជីវិតរបស់សត្វទាំងឡាយនោះឲ្យប្រព្រឹត្តទៅតាមកម្មហើយកម្មនឹងអត់មានលំនៀងទេជាយកពុទ្ធបរិស័ទទាំងឡាយអត់មានលំនៀងតើអូអ្នកនេះអ្នកមានអង្គញាត្រូវរស់ឲ្យបានយូរអូអ្នកនេះឯអាដាមត្រូវរស់ឲ្យបានយូរមែនទេឯអាដាមក៏ដោយអង្គញាក៏ដោយចំទៀវក៏ដោយតើត្រូវស្លាប់ឬស្លាប់ហើយអត់មានចាំបាច់តបខ្ញុំមានលុយច្រើនលោកយុវរាជខ្ញុំឲ្យលោកយុវរាជឯង20,000ដុល្លារឲ្យខ្ញុំរស់បាន5ឆ្នាំទៀតខ្ញុំឲ្យបងប្អូនរស់បាន20ឆ្នាំទៀតអត់ចឹងទេញញុំខំប្រឹងទាំងអស់គ្នាប្តីក៏មិនអាចជួយប្រពន្ធបានប្រពន្ធក៏មិនអាចជួយប្តីបានដូចប្រែនឹងចឹងកូនក៏មិនអាចជួយម្ដាយបានម្ដាយក៏មិនអាចជួយកូនបានកូនក៏មិនអាចជួយឪពុកបានឪពុកនឹងក៏មិនអាចជួយកូនបានដែរតែស្លាប់ទៅគឺទៅតែម្នាក់ឯងមានទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏ដោយមានលុយច្រើនយ៉ាងណាក៏ដោយមានខ្សែកខ្សែដៃនឹងច្រើនយ៉ាងណាក៏ដោយតែស្លាប់ទៅគឺទៅម្នាក់ឯងឲ្យសុខអត់មានយកអីទៅបានទេបើយកល្អដោះពលាលោកឲ្យហើយអស់ទៅលោកយកលុយរៀនតាមដំបងអញ្ចឹងមកស្លាប់ទៅទៅអត់មានយកអីទៅបានទេខ្ញុំពុទ្ធបរិស័ទទាំងឡាយចុះបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាម៉េច
្រង់សម្ដែងថាបុណ្យទាំងឡាយរមើលជាទីពឹកពំនាក់របស់សត្វទាំងឡាយក្នុងបរលោកអញ្ចឹងបើយើងអត់មានបុណ្យទេតែស្លាប់ទៅគឺទៅនរកញញុំអ្នកដែលបានធ្វើបុណ្យទៅវិញរមែងឡើងទៅកាន់ឋានសួគ៌អ្នកដែលធ្វើបាបរមែងអ្នកទៅក្នុងនរកដល់ចឹងប្រែនឹងឃើញថាអូយ៉ាងណាទៅរកបបាដែលជាសត្វទុកវិញដល់ទៅពេលមកបង្ហាញជួនឲ្យបបាដែលជាសត្វទុកនឹងឃើញឲ្យបបាប្រាប់ថាពពិនមហារាជខ្ញុំរកកូននឹងឃើញហើយបានបបាដែលជាសត្វទុកថាចុះកូនមានធ្វើបុណ្យប្រទឹកឲ្យប្រែឯងទេថាអត់ទេមហារាជគេចូលសាសនាដតីហើយគេអត់បានធ្វើបុណ្យដូចបែបពុទ្ធសាសនាយើងទេពុទ្ធិមហារាជខ្ញុំអត់បានទទួលអីអំពីកូនសោះបានអបាទឯជាសន្តុកថាមិនអីទេប្រែចាំយើងធ្វើបុណ្យឲ្យបើកូនគេមិននឹកវាដល់ប្រែឯងទេចាំខ្ញុំធ្វើបុណ្យឲ្យណែឃើញទេកូនខ្លួនឯងពឹងអត់បានដល់ពឹងបានពឹងបានអ្នកដតីហ្នឹងអំសពសង្វេគយើងអាកន្លែងហ្នឹងអាត្មាគិតថាសង្វេគហ្នឹងបើយើងល្អអាដីជាប់ខ្នល់ជាងមិនបាច់ឲ្យកូនទេប្រទៀនលោកឲ្យអស់ហើយធ្វើគាត់ធ្វើអីបងកូនខ្លះចិត្តបានមើលអពុកខ្លួនឯងលាក់លាក់អត់មានទឹកមានធ្វើបងអត់ទឹកជូនទៅឲ្យដល់តែស្នាប់ទៅកើតជាប្រែតដល់ហេតុមកពីទឹកដល់កូនវិញអញ្ចឹងហើយអត់ទឹកខំបងធ្វើបងធ្វើគេរសាតលឯងទេប្រាប់ហើយប្រាប់ទៀតថាមកទឹកមកវត្តភាសាកន្លះខែមកវត្តភាសាមកអត់ទេឲ្យមកសុំសិលមកសិលមកខែ4សិលឲ្យមកសុំសិលអត់ទេទឹកកូនលោកម្ចាស់ឲ្យទឹកកូនលោកម្ចាស់ទឹកកូនកូនតាមនេះទៅនៅមួយទឹកកូនលោកម្ចាស់លោកម្ចាស់អត់ទាន់បានមកទេមកកើតទៅលោកម្ចាស់ទៅទឹកកូនទឹកកូនទឹកកូនតែចូលមកមានណានេះក៏ទៅយកទ្រពអស់លីងទៅចាប់ប្តីមានទៅងើយមានដឹកមានដល់ម៉ែឯងនេះចាំយកឲ្យសំមុខនឹងហើយហើយទឹកទឹកនេះទៅនេះទៅនោះអត់មានទឹកខ្លួនឯងសុំសុំណាញញុំអត់មកនិយាយមានបានអីបរិយគាត់ចេះជួយនិយាយប្រាប់ទៅគិតខ្លួនឯងណាគិតកូនក៏គិតដែរប៉ុន្តែត្រូវគិតខ្លួនឯងផងហ្នឹងហើយហើយគិតថាអាត្មាអញបន្តិចទៀតគឺជីវិតចុងក្រោយទេអត់មានអីទេសូមតែសល់ដាក់តែចង្ហាន់ប្រសងនឹងក៏ល្អដែរញោមហាមហាមហើយហាមទៀតទៅតាមដាច់ខាត់ពេលប្រសងទៅដល់មុខផ្ទះបិទទ្វារនឹងស្មានអាមែនអត់ទេប្រយ័ត្នស្មានយកអើលឹកបោកមុខផ្ទះសុខភីងហ្នឹងហើយបើថាលោកទៅដល់មុខផ្ទះហើយបើទ្វារចេញមកដាក់បាតលោកហើយដាក់បាតធ្វើមកឲ្យរីកផងក៏អារៀបលោកទៅដល់មុខផ្ទះហើយមកដាក់ទៅមុខយកអាស្មានចូលចិត្តហ្នឹងមើលណាថាបាតមុខទៅយកអីបើថាដាក់ដាក់ឲ្យរីករាយទេលោកនេះប្តីខ្លួនឯងពេលលោកទៅដល់រីករាយសិនទៅចាំដល់ពេលលោកទៅបាក់ចាំលោកនេះប្តីខ្លួនទៅដល់អត់ដល់លោកទៅដល់នឹងហើយដល់តែពេលយើងថយតាមមកលោកអត់ស្អាតតាមទទួលបន់ធ្វើបន់បន់ជួយមកស្អាតទៅមកអត់ស្អាតទៅលោកទេសោះយេណែមកមកឲ្យបើចឹងមកឲ្យបើលោកអើយយើងចូលបន់មកមើលនេះអនាគតទៅទៀតសូមឲ្យយើងមានរូបស្អាតស្អាតដល់អាត្មាចឹងទៅដល់បាត់ខាងវិញបាត់ដែលគេគុណតាសុំលុយវិញឡើយបាត់បាត់យកលុយវិញមិនស្អាតពីគុណណាចង់បានហ្នឹងហើយតាមថាពិចារណាហើយពិចារណាទៀតយោងចឹងព្រះពុទ្ធទេសនារបស់អាត្មាមិនមានអីទេគ្រាន់តែចង់ប្រែប្រដាំ
យាយោពុទ្ធបរិស័ទទាំងឡាយថាឲ្យខំប្រឹងធ្វើបុណ្យធ្វើទានទាំងអស់គ្នាអាត្មាមិនបានប្រែកម្មឲ្យច្រើនទេខ្លាចតែលោស្លាប់ទៅកើតជាប្រែតព្រោះតើអត់មានសិលអត់មានបុណ្យគឺអត់មានចំណោទអីក្រៅពីប្រែទេយាយោយ៉ាងយាយោក្តីទាំងអាត្មាភាពក្តីគឺភ័យដូចគ្នាមិនបានអីថាប្តាំតែយាយោស្រាប់តែអាត្មាអត់ត្រឹងធ្វើមែនទេតាមយន្តយោផងអាត្មាខ្លួនឯងក៏ធ្វើដែររងថ្ងៃនេះខំប្រឹងអីចិត្តទៅជួយកសាងខំប្រឹងអីពេលប្រសងអពាកចិត្តទៅជួយពៀវនៀវដើម្បីប្រសងអពាកអមកទៀតប្រសងអត់មានកន្លែងគុំនៅចិត្តទៅជួយពៀវយន្តយោខ្លាំងទៅយន្តយោខ្លាំងជាអាត្មាយ៉ាងទៅឥឡូវនេះក៏ទៅរៃពៀវរៃពៀវអបាទអ្នកគេឆ្លាញ់ទៅឧទាហរណ៍ថាមានកុកញ៉ាអែដំណាំអោវាពេញចិត្តទៅគេឲ្យពលានហ្នឹងទៅបាទកុកញ៉ាអែដំណាគាត់ពេញចិត្តទៅគាត់ឲ្យផងវាមួយហ្នឹងទៅហើយបាទយោណាគាត់ទៅពេញចិត្តទៅគាត់ជាអាត្មាហ្នឹងទៅអាត្មាអត់ខ្វល់ទេគេធម្មតាយើងកើតមកជាមនុស្សមានអ្នកឆ្លាញ់យើងទាំងអស់ទេហើយក៏ថាអ្នកនៅក្នុងសាលាឆ្លាញ់ស្មានទាំងអស់ទេតាមដែលទៅអញ្ចឹងទេឲ្យគេមានគេស្អប់ផងឲ្យគេមានគេស្រឡាញ់ផងអានេះបានគេហៅថាមនុស្សរូបយូរឲ្យតែមានគេស្រឡាញ់របស់គេឆាប់ងាប់ដែរអញ្ចឹងឲ្យគេស្អប់ខ្លះឲ្យគេស្រឡាញ់ខ្លះអាត្មាមិនដឹងទាំងអស់នោះអ្នកណាស្អប់ទៅខ្លះមកដឹងដែរគេថាអាត្មាអត់ដឹងមកដឹងបើបាត់តែនិយាយទៅអីបើតែមនុស្សអញ្ចឹងហើយទេសនាអញ្ចឹងបើទេសនាគេខឹងមិនទេធម្មតាក្នុង100អ្នកអ្នកឆ្លាញ់យើងកៅស្អប់យើងទៅ10អា10ហ្នឹងផាត់ចោលយើងអាកៅយើងអាហ្នឹងបានគេហៅល្អទេសនាគេហៅចិនមកដៃផលទេទោះបីជានិយាយទៅគេមិនសូវពេញចិត្តខ្លះប៉ុន្តែអ្នកដែលពេញចិត្តអាត្មាមានចំនួនច្រើនចឹងអាត្មាយើងអ្នកច្រើនហើយហើយបើអាត្មាមិនខំចឹងទេស្មានតែបានតូចទៅបើមិននិយាយចឹងខ្លះស្មានតែបានកោលពីបើមិនចេះចិត្តខ្លះតាមតាមរបបអញ្ចឹងអ្នកស្អប់យើងមួយចំនួនម្នាក់ពីរអ្នកទៅខ្វល់ស្អីអានទៅទៅក្នុងសាច់ហ្នឹងយើងដកដាក់ទៅទៅនឹងចេញទៅមានណាអាណាត្រូវបញ្ជូរបញ្ជូរអាណាត្រូវកកកកអាណាត្រូវបហើបហើទៅខ្វល់ស្អីយ៉ាហ៊ីអត់ខ្វល់ទេញញុំហ្នឹងហើយហើយពេលខ្លះអាត្មាទេសនាទៅមិនឲ្យញញុំឆ្លាញ់ដែរអត់ទេតាមតែឲ្យញញុំឆ្លាញ់ទៅទេឲ្យត្រង់ត្រង់ទៅបានគេយូរយូរទៅគង់ទៅគេចូលចិត្តទេតែគេដឹងចរិតយើងគឺគេចូលចិត្តទេពេលខ្លះគេថាអាត្មាទេសនាដូចខំតាំងទឹកមិនខំទេទេសនានេះគឺខំមែនទេដូចពួកអាអីអាឲ្យនីភីជាអាត្មាឯនោះអាត្មាដឹកទៅយាយអស់ឯងអានយាយខ្សលឥឡូវអានយាយមែនប៉ះលើអានយាយខ្សលហ្នឹងមកអលនៈកបវិជ្ជាជនអាត្មាមួយទេហ្នឹងហើយហើយកាយគេអាចលើកអោយអាចនិយាយសុលដាក់ទៅនិយាយឯងទៀតអានេះជាអាត្មានៅបួន8ស៊ីបាយតែទៅទឹកខែនេះអោយអាចនិយាយសុលអាបួន10ឆ្នាំឥឡូវនិយាយអស់សុលតែម្នាក់តែម្នាក់អត់ទៅខោចម្រិតទេនោះអត់ផងទៅបារមីទីនេះខ្លាំងចិត្តរៀនជេរហ្នឹងហើយចាំបានថា
ពិចារណាខ្លួនឯងញញោមជីវិតមានតិចកុំបិចសាងបាបថ្នាក់ក្នុងសុខភាពសម្រាប់សាងល្អប្រព្រឹត្តសុចរិតសន្សំធម៌សោប្រៀបបីដូចជាស្គររក្សានៅរូបឯងសូមអនុមោទនាការចូលរួមសម្ដែងធម៌ទេសនាប្រមាណប៉ុណ្ណេះទៅចុះបើសម្ដែងធម៌ទេសនានៅក្នុងឱកាសពលិរិយនេះដែលមនុស្សអ្នកស្ដាប់ប្រហែលជា500អ្នកនេះសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយបានសេចក្តីសុខសេចក្តីចម្រើនអាយុឲ្យបានវែងវែងទោះឲ្យមានរូបគៀងជាទីពេលពៀនអរុជ្ជបតនាលាភាការដែលមានរូបគូជាលៀបដល់ដល់ជាលៀបប្រយ៉ាងក្រៃលែងមួយវិញទៀតអិច្ចតានកតិតានកមហន្តកពមេវៈសម្បជាតុសេចក្តីកាន់ចិត្តសេចក្តីប្រាថ្នាយ៉ាងណាយ៉ាងណានោះក៏សូមឲ្យបានសម្រេចដូចសេចក្តីបំណងគង់ប្រាថ្នាបំពេញលៀបលៀបផ្លាយទឹកជាបតារណោដែលឡើយសូមអនុមោទនាការចូលរួមសម្ដែងធម៌ប្រមាណប៉ុណ្ណេះទៅចំពោះកម្មវិធីបង្សុលមានបន្តទៀតតាមប្រតិទិនប្របាននេះមានយុទ្ធចិត្តមកច្រើនហើយប៉ុន្តែបើនៅទៀតទៀតខាតបច្ច័យកសាងមានយុងពួនមកត្រូវការបច្ច័យសម្រាប់ទៀតនិយាយត្រង់នេះខ្ញុំអត់និយាយអត់និយាយលេងខាតខាតបច្ច័យសម្រាប់លៀនណាំទៀតខាងខ្លោងវាហើយនឹងលៀនណាំកបងព្រោះរងថ្ងៃនេះមកសាលាខេត្តពេលដែលគេបើកភ្លើងមកគេភ្លើងចាំងមកយើងតោះតែយើងវាអត់រៀនស្អីដល់អញ្ចឹងធ្វើកុំឲ្យចាំងសាលាខេត្តប៉ុន្តែយ៉ាងណាក៏មិនស្នេហ៍អាដាមដែរព្រោះអាដាមគាត់គេហៅថាប្រើភ្លើងរត់ហើយយើងប្រើភ្លើងឯកជនតែយើងបើកទូនភ្លើងដូចពេលខាងសាលាខេត្តដល់ខេត្តដាច់ខ្យល់ទៅអំចិត្តរៀននោះប៉ុន្តែគាត់ថាចិត្តយើងបានយកឆ្នាំដបងនេះឲ្យហើយទៅពេលដែលយកឡើងថ្ងៃណាថ្ងៃសិនយើងបើកភ្លើងទៅឲ្យវាចាំងខ្លះទៅកុំឲ្យអាប់រៀនស្អីពេកចិត្តអាត្មារងថ្ងៃយូរចឹងចង់ឲ្យវត្តរីកចម្រើនចង់ឲ្យប្រសងនឹងបានសុខចង់ឲ្យមានយោនឹងជួយមកវត្តឲ្យបានច្រើនហើយធ្វើបុណ្យទៅនឹងចិត្តអាត្មាត្រង់សំដីអាត្មាអាចបែបនឹងមិនទៅរស់ទេញញុំតែចិត្តអាត្មាអត់មានល្អកកទេធ្វើមិនឲ្យតែមានយោបានសុខឲ្យតែប្រសងបានសុខឲ្យតែវត្តរីកចម្រើនសាសនារុងរឿនកាលណាបើសាសនារីកចម្រើនហើយជាតិតាមតាំងរុងរឿនតរាប់តទៅសូមអនុមោទនាការចូលរួមសម្ដែងធម៌ទេសនាក្នុងឱកាសនេះក៏សូមអនុមោទនចប់ដោយសង្ខេបឯវັນសាធុសាធុសាធុអត់ពីI'm high and I'm high.
យើងខ្ញុំប្រស្រីស្ដាយណាណាមិនតូនអង្ចឹកនឹងសាច់ធំPray.